សៀវភៅដែលខ្ញុំចូលចិត្តជាងគេមួយ មនុស្សយើងសំខាន់សម្រាប់ខ្លួនឯងណាស់ក្នុងជីវិតមនុស្សយើងនេះទោះបីមានអ្នកណាជាសត្រូវក៏មិនកាចអាក្រក់ដូចខ្លួនឯងជាសត្រូវនឹងខ្លួនឯងដែរអ្នកដទៃជាសត្រូវអាចល្មមរកផ្លូវការពារបានខ្លួនឯងក៏ខំការពារខ្លួនញាតិមិត្តក៏ជួយការពារនគរបាលយោធាក៏អាចជួយការពារបានដែរទោះបីសត្រូវនោះប្រទុសរាយរហូតដល់ស្លាប់ព្រោះការពារមិនបានក៏មិនមែនត្រូវទៅអបាយភូមិនោះដែរតែបើយើងជាអ្នកប្រព្រឹត្តល្អហើយអូមែនតែយើងជាអ្នកប្រព្រឹត្តល្អហើយឯងម្ដងទៀតការមិនមែនត្រូវទៅអបាយភូមិនោះឡើយបើយើងជាមនុស្សប្រព្រឹត្តល្អហើយហ្នឹងហើយទោះបីគេសម្លាប់យើងក៏ដោយបើយើងជាមនុស្សល្អគឺយើងនឹងមិនទៅអបាយភូមិមិនទៅនរកឬក៏កើតជាប្រែតដេរឆានអីដែរទោះបីជាគេសម្លាប់យើងក៏ដោយបើសិនជាគេជាស្រីរបស់យើងផ្ទុយមកវិញបើយើងជាស្ត្រីនឹងខ្លួនឯងនោះដោយមានការប្រព្រឹត្តអាក្រក់វាចាកសេចក្តីល្អជាប្រក្រតីតើអ្នកណានឹងជួយការពារបានក្នុងសេចក្តីនេះមានទំនងដូចគ្នាដែរអ្នកណាជួយជ្រោមជ្រែងឬធ្វើឲ្យក្តីគឺមិនអាចជួយគឺមិនអាចដូចធ្វើដោយខ្លួនឯងឡើយឪពុកម្ដាយញាតិមិត្តបងប្អូនធ្វើបានត្រឹមតែជួយដាស់តឿនប៉ុណ្ណោះជួយដាស់តឿនប៉ុណ្ណោះឯការចោះដៃធ្វើគឺខ្លួនយើងផ្ទាល់មួយនីតិមានប្រយោជន៍មេរៀនជីវិតរៀបរៀងដោយខ្ញុំករណាខ្ញុំបាទបុត្រសាវង្ស។